សម្បត្តិការិច្ចខាត់ខ្លួនជនសងសាយ4នាក់ក្នុងចំណោមបាក់ពួក7នាក់ពាក់ព័ន្ធករណីហេតុកម្មនិងករណីលួចក្រុមហ៊ុនសេងអាយដេកដេស្មិនត្រូវការដៃគូសហការជាដំណើរសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកម្មសិងគ្រប់បំផុតទូរស័ព្ទលេខ07 98 69 092 42 69 097 5 999 999កាលពីថ្ងៃទី25ខែមេសាឆ្នាំ2020កម្លាំងនគរបាលប្រ მო ទ័នកម្រិតធ្ងន់បានខត់ខ្លួនចំនួនសង្ស័យ4នាក់ក្នុងចំណោមបាក់ពួក7នាក់និងរົດកិច្ចខ្លួន3នាក់សមាជិកកំពុងធ្វើការស្រាវជ្រាវនិងខត់ខ្លួនបាក់ពួក3នាក់ទៀតដើម្បីយកមកផ្ដន់ទោសតាមច្បាប់ពាក់ព័ន្ធនឹងករណីឃាតកម្មប្រែដុំថ្មវេរសម្លាប់នៅចំណុចមុខសាលាមតិវត្តកោះ សង្កាត់បឹងរៀងខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងករណីលួចមានស្ថានទំនួតតោះឆក់កាបូបបណ្ដាលឲ្យជនរងគ្រោះស្លាប់នៅចំណុចផ្លូវ430ភូមិ4សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញបើតាមការបញ្ជាក់ពីសមត្ថកិច្ចបានឲ្យដឹងថាជនសងសាយទាំង4នាក់រួមមានទី1ឈ្មោះលាយពេជ្របញ្ញាភេទប្រុសអាយុ20ឆ្នាំទី2ឈ្មោះធីរ៉ាប៊ីភេទប្រុសអាយុ20ឆ្នាំ ទី3ឈ្មោះសុកឡេងភេទប្រុសអាយុ20ឆ្នាំទី4ឈ្មោះសុនធិរាភេទប្រុសអាយុ20ឆ្នាំទាំង4នាក់រស់នៅភូមិត្រាពីសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញក្រោយពីធ្វើការសម្អាតជនសងសាយទាំង4នាក់បានសារភាពថាពួកខ្លួននិងបាក់ពួកឈ្មោះត្រីឈ្មោះតោនិងឈ្មោះរតហៅប៉ៅកាលពីថ្ងៃទី23ខែមិនិលឆ្នាំ2020នៅទីតាំងកាត់ហេតុខាងលើ ពួកខ្លួនពិតជាបានធ្វើសកម្មភាពវាជន់រងគ្រោះឈ្មោះតាន់ឡាយហួតបណ្ដាលឲ្យស្លាប់ពិតប្រាកដមែនដោយឡែកឈ្មោះឡាយពេជ្របញ្ញាក៏បានសារភាពទៀតថាក្រៅពីករណីខាងលើកាលពីថ្ងៃទី9ខែមេសាឆ្នាំ2020ខ្លួននិងបាក់ពួកឈ្មោះរតហៅពៅឈ្មោះឌិននិងឈ្មោះវិនពិតជាធ្វើសកម្មភាពឆក់កាបូបពីជនរងគ្រោះឈ្មោះហុងសុកចេង រុជមកជន់រងគ្រោះបានជិះម៉ូតូដេញតាមទើបជ្រុលទៅបុករថយន្តអេតចាយបណ្តាលឲ្យដួលស្លាប់នៅចំណុចស្ពានអាកាសស្ទឹងមានជ័យបច្ចុប្បន្នការិយាល័យគំពងតែបន្តស្រាវជ្រាវស្វែងរកចាប់ខ្លួនបាក់ពួកជន់សង្ស័យខាងលើមកផ្តនទីទោសទៅតាមនីតិវិធីច្បាប់ក្រុមហ៊ុនសេងអៃដេកកដិស្មិនត្រូវការដៃគូសហការជាដំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកុំសម្ងពួរបំផុតទូរស័ព្ទលេខ07 98.9 092 42.9 097 5 999 999